ថ្ងៃនេះកូនពៅបានមកហូបស្ងោរស្លឹកខ្ទិះមួយសាច់ជ្រូកចិញ្ច្រាំអញ្ចឹងមុននឹងចុះទៅស្លគេកាន់កធុនមួយកូនកវិតមួយមកបេះស្លឹកខ្ទិះចិត្តចិត្តផ្ទះហ្នឹងនេះរើសល្មមតបានមកត្រួយមកត្រួយយកទៅស្លហ្នឹងហើយឥឡូវនេះបានស្លឹកខ្ទិះល្មមមកស្លហើយឥឡូវគេដើរទៅផ្ទះបាយហើយហើយគ្រឿងផ្សំរបស់យើងមានសាច់ជ្រូកស្លឹកខ្ទិះខ្ទឹមសម្សៅស៊ុបម្រេចទឹកត្រីប៊ីចេងអញ្ចឹងឥឡូវការងារដំបូងមុនគេហ្នឹងគឺគេចាប់ផ្ដើមលាងស្លឹកខ្ទិះហ្នឹងលាងហើយគេចាប់ផ្ដើមស្រង់ដាក់កញ្ឆែងហើយវាស្រស់ទឹកបន្ទាប់មកទៀតកុំឲ្យខាតពេលមុននឹងច្រាមសាច់ជ្រូកគេយកឆ្នាំងមកដាក់ទឹកដាក់ដាំសិនអញ្ចឹងល្មមតែសាច់ជ្រូកយើងច្រាមហើយទឹកពុះល្មមអញ្ចឹងបន្ទាប់មកហាន់សាច់ជ្រូក បាយ ហាន់សាច់ជ្រូកហើយច្រាមសាច់ជ្រូកទៅបន្ទាប់មកយើងដំខ្ទឹមសច្រាមខ្ទឹមសជាមួយសាច់ជ្រូកហ្នឹងតបពីច្រាមចូលគ្នាហើយយើងយកសាច់ជ្រូកហ្នឹងដាក់ចូលចានហើយយើងដាក់ម្រេចម្សៅស៊ុបទឹកត្រីមើលល្មមមករសជាតិឆ្ងាញ់ទៅតបមកទឹកពុះល្មមអញ្ចឹងយើងយកសាច់ជ្រូកដែលយើងបានលីគ្រឿងមិញនេះដាក់ចូលក្នុងទឹកពុះហ្នឹងអញ្ចឹងដាក់សាច់ជ្រូកហើយយើងក្របកម្របទុកមកទទុះដើម្បីឲ្យវាពុះឲ្យសាច់ជ្រូកឆ្អិនចឹងនៅពេលដែលវាពុះសាច់ជ្រូកហើយយើងបើកក្របយើងដាក់បន្លែចូលម្ដងពេលដាក់បន្លែហើយយើងក្របទុកមកពុះទៅនៅពេលដែលពុះបើកមកយើងចាប់ផ្ដើមដាក់គ្រឿងភ្លក់មកឆ្ងាញ់បន្ទាប់មកយើងក៏បានសឡស្ងោរខ្ទិះសាច់ជ្រូកចិញ្ច្រាំមួយចានដ៏ឈ្ងុយឆ្ងាញ់សម្រាប់កូនពៅញ៉ាំថ្ងៃហ្នឹង។